ផ្លូវប្រហែល បាទឥឡូវនេះមិត្តភក្តិគាត់បាទកំពុងតែចាំឡានពេទ្យយូរខ្លាំងមែនទែនបាទរងចាំឡានពេទ្យយូរខ្លាំងហើយក៏កំពុងតែធ្វើសរសៃសរសងបាទចលនាបាទដើម្បីជួយដល់មិត្តភក្តិរបស់គាត់ផងដែរបងប្អូនប្រិយមិត្តបាទសូមគោរពអ្នកអាញាជំរាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទមួយករណីទៀតហើយបាទមួយករណីទៀតហើយបងប្អូនប្រិយមិត្តករណីចរាចរណ៍ម៉ូតូបាទជាមួយឡានឡានរត់បាត់ហើយបាទស្ថិតនៅលើផ្លូវវែងស្រីក្បែរនឹងស្តុបសេមាសតែម្ដងបងប្អូនប្រិយមិត្តបាទគឺនៅថ្ងៃទីអង្គារបាទទី16ខែមិថុនាឆ្នាំ2026បាទត្រូវនឹងម៉ោង11:28នាទីផងដែរ អញ្ចឹងមានន័យថាម៉ូតូនោះគាត់បើកពកទឹកឡានពេលទឹកឡានទៅបុកជាមួយនឹងគ្រឿងតែម្ដងបុកគ្រឿងកន្លែងណាដែរបង ពីអ្នកនឹងឡើងទៅឡើងបាត់នេះឲ្យដាក់ភាសាតាមភាសាទៅហើយដល់ពេលហើយលឺទៅមកដល់ចូលគាត់ទៅខ្ញុំបានមកគឺថាការនេះ គាត់ថាបងអូនដឹងថាម៉ូតូនោះគាត់បើកទៅប៉ះជាមួយនឹងគ្រឿង ចាបងហើយឡាននឹងជិះគាត់ទៅស្អីអើយប្រហែលជាឡានដែរឬទៅថាឡានដែរហើយឡានជិះមកទៅស្តុបហើយ ឡានមកអីបងអូនចាំទេបង អត់ដឹងបង អត់មានអ្នកដេញទេអូនមានអ្នកដេញទេ អត់មានអ្នកគេដឹងទេ អូ ខ្ញុំមកដឹងថាគាត់មកហ្នឹងទេបងគាត់មិនចេញពីហាងខ្ញុំនៅផ្លូវតែសវិញគាត់ជីកមកពីដើរលេងពេលមកស្ទុះហើយកន្លះម៉ោងទេខ្ញុំទេមក ទេទេមកគ្នាខ្ញុំមក ទេទេទេប្រាប់គ្នាដែរថាគ្រូថ្នាក់ចឹងហ្មងអូនណា បងបាទ ហើយជីម៉ាននេះអូនគាត់ជីម៉ាននេះ នេះបងម្នាក់ទៀតទៅពេទ្យបាត់ទេបង អូម្នាក់ទៀតទៅពេទ្យបានស្រាលទេអរគុណច្រើនអូនណាអរគុណច្រើនបាទឥឡូវនេះក៏មានខាងវត្តមានឡានពេទ្យបាទកំពុងតែជួយសង្គ្រោះផងដែរបងប្អូនប្រិមិត្តណាបាទកំពុងជួយសង្គ្រោះបឋមផងដែរគាត់កំពុងឆាយជីបចោឆាយអីផ្សេងផ្សេងបងប្អូនប្រិមិត្តបាទឥឡូវពេទ្យសម័យជាងតិចជាងតិចឲ្យពេទ្យធ្វើការអេអេតិចអេតិចអូនៅមានដង្ហើមទេបងប្អូនប្រិមិត្តបាទនៅមានដង្ហើមទេបាទលោកគ្រូពេទ្យគាត់ថានៅមានដង្ហើមទេណានៅមានដង្ហើមទេបាទឥឡូវលោកគ្រូពេទ្យកំពុងតែបាទដាក់ហ្វ្រងកាដើម្បីជួយសង្គ្រោះបាទដាក់ទៅយកទៅសង្គ្រោះផងដែរបងប្អូនប្រិមិត្តណាបាទដើម្បីយកទៅសង្គ្រោះផងដែរបងប្អូនប្រិមិត្តបាទបាទឥឡូវរថយន្តសង្គ្រោះរបស់មន្ទីរពេទ្យមិត្តភាពកម្ពុជាចិនព្រះកុសមៈបាទកំពុងតែបញ្ជូនគាត់បាទទៅសង្គ្រោះបន្ទាន់បាទនៅមន្ទីរពេទ្យផងដែរបាទអរគុណច្រើនអរគុណច្រើនអឺអេអេបាទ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 អេបជ័យអេបជ័យបងប្អូនឡានថយឡានថយឡានថយ